Hi, I'm Sok Dalai. I love you all more subscribe on YouTube. Oh, Roy has a boy. ខ្ញុំមានប្លុកមួយដែរប៉ុន្តែប្លុកហ្នឹងគឺវាវិញពេកចឹងសេវអត់កើតចឹងតែចឹងមិនទុកហ្នឹងតែសំខាន់អរគុណដល់អ្នកទាំងអស់គ្នាសម្រាប់ការមករយហាសប់មួយ subscriber ដែលខ្ញុំចង់បានជូនណាស់មកហើយខ្ញុំចង់បានអីជម្រាបលាអ្នកទាំងអស់គ្នាសម្រាប់តាមរយ30 subscribe bye bye